បាទជូនបង្ហាញការព្រៃមកប្រភេទទៀតបាទការព្រៃពូជសតកោបាទឈ្មោះចប៉ាចពូអូសំទុះឈ្មោះចប៉ាមែនបាទអេចង់ប្រែការអញ្ចឹងឯងបាទទំហំមើលដៃខ្ញុំធៀបទៅបាទ3ថ្នាំ3ថ្នាំកោពេលថ្ងៃពូនេះបាទហើយមាន2តកោបាទចប៉ាចពូ1អត់ទាន់បង្ហាញទេចាំបង្ហាញវគ្គក្រោយអានេះគឺចប៉ាមាសបាទពូទឹកក្រូចបាទដើមឈោបាទហើយពីរហ្នឹងជាប្រភេទដើមឈោដើមដូចតែអាស័យហើយស៊ីក្តៅហ្នឹងបានល្អបានផ្កាហើយផ្កាវាជាមធ្យមគឺចកោមអញ្ចឹងហើយទំហំ3ថ្នាំហើយផ្កាវាគឺកោពេលថ្ងៃផ្កាខាងចុងផ្កាដើមចាស់បាទដើមដ៏អត់ស្លឹកចកាមានស្លឹកកោកាដែរនិយាយទៅវាទៀងដែរទេហើយដើមវាឈោយើងដើមបឈោដើមវាខ្ពស់ប្រវែងវាចូល2ម៉ែត្រតែនេះប៉ុន្តែផ្កាចពូចប៉ាចពូដើមខ្ពស់ជាងនេះចូល2ម៉ែត្រខ្លះអញ្ចឹងមាន2តកូលទេហើយត្រូវដាំហាក្តៅដាច់ខាតបើដាំលោកអត់រស់ទេងាប់ហើយក៏អត់ផ្កាដែរតែដាំហាក្តៅផ្កាចង់ទៅលាក់អំយោចុះក៏មិននិយាយរំដូចដងទូចដូចដាំផ្សៃអញ្ចឹងងោចង់ទៅមកផ្កាអញ្ចឹងណាហើយតែដាំត្រូវទីតាំងកូនល្អល្អអញ្ចឹងហើយមិនមែនផ្កាដើមកូនថ្មីទេផ្កាដើមចាស់ចាស់ទេផ្កាខាងចុងចុងកោពេលថ្ងៃហើយរដូវផ្កាគេគឺចន្លោះខែក្តៅដល់ខែវស្សាបាទអាចកដាលវស្សាអញ្ចឹងណាហ្នឹងប៉ុន្តែជួនកាលទៀងទេបាទមួយឆ្នាំមិនទៀងតែម្ដងផ្កាទេបើសិនយើងថែល្អថែអីជួនកាលផ្កាខុសពេលខុសវេលាដែរមានន័យថាលឹះម្ដងណាប៉ុន្តែមួយជុំគឺផ្កាខែក្តៅហើយនឹងខែដើមខែវស្សាហ្នឹងឯងជាមួយជុំហ្នឹងហើយហើយពូជស៊ីក្តៅអញ្ចឹងគឺធន់ណាស់ហើយយើងអាចដាំដល់កត្រកឲ្យដុះឬប៉ុន្តែកំឡាំឲ្យលិចទឹកមិនន័យថាកល់កត្រកទៅជួនកាលដុះឬចូលដីក៏ថាបានដែរកត្រកដាំដល់ណីធូផាងលូអីក៏បានដែរនិយាយរួមធ្វើម៉េចកុំឲ្យតែបដក់ទឹកនេះខ្ជូតទេបាទអ្នកថតអ្នកឈរនេះបាទវាដើមក្មេងអត់ចេញផ្កាទេផ្កាតែដើមក្រាំងទេដើមវាចាស់បាទកូនដុះណាដុះតាំងពីគល់ដុះតាំងពីថ្នាំងហ្នឹងយើងទៅម្ដងវាអញ្ចឹងឯងហើយជាពិសេសក៏អូបពេលថ្ងៃបាទយប់អត់ក៏អូបទេបាទស្អាតសម្រស់ហើយក៏អូបើដើមទៅគុំដុំធំណាធំណាគុំធំផ្កាច្រើនស្រោចហ្មងបងប្អូនឆែកមើលទៅឃើញរូបសុកគេដាំអីគឺថាល្អណាមិនតែស្រុកយើងណានេះបាទពូជុងយើងដឹងមានអត់ផងទិញពីគេមកតាប៉ុន្តែអ្វីដែលសំខាន់គឺយើងដាំឲ្យរសចែកម្លេះគ្នាវិធីដាំដោះមកអរគុណច្រើនមកអរគុណ